ខ្លឹមសារដែលចង់បកស្រាយខ្ញុំចង់សួរបន្តិចថាគណៈពេលឬក៏ថ្ងៃនេះម៉ោងនេះលោកកំពុងតែស្ថិតនៅតំបន់ណាមួយនៃខេត្តកំពង់ធំឬក៏ខេត្តផ្សេងបាទបាទសូមបញ្ជាក់ទៅដល់ប្រិយមិត្តទទួលទេសនិកជនផងដែរបាទសម្រាប់ថ្ងៃនេះផ្ទាល់តែម្ដងគឺខ្ញុំនៅផ្ទះស្រុកបាសាទសម្បូររឡើយទេហើយថ្ងៃនេះចំជាថ្ងៃវេនរបស់ខ្ញុំបាទផ្ទាល់តែម្ដងបាទបើខ្ញុំដែរខ្ញុំវេនវេនខ្លួនឯងដែរវេនភូមិខ្លួនឯងដែរអាហ្នឹងគេដូចគ្នាដែរលោកនៅខាងលោកករណានោះត្រូវវេនអញ្ចឹងដែរបាទអីដូចគ្នាដែរហ្នឹងឯណាបាទតើវេននៅវត្តស្រុកកំណើគឺវត្តអំបវ័នហៅព្រៃជួរបាទស្ថិតនៅក្នុងភូមិពេស្រុកចាមកខេត្តតាកែវដែលជាវត្តរបស់សម្តេចព្រះមហាសមាធិធិបតីកតិឧទ្ទេសបណ្ឌិតបាទមួយថ្ងៃហើយបាត់បានទៅផ្ញើភេសជ្ជៈគេយកមិញបាទយើងមានតិចយើងធ្វើតិចទៅណាលោកយុនយុនហើយបានធ្វើចង្ហាន់អីឲ្យអស់នៅផ្ទះនោះអឺតាមពិតល្ងាចនេះគឺចាប់បិទចំចង្ហាន់រៀបចំអធិកម្មវិធីវេនគឺចូលល្ងាចនេះតែម្ដងបាទលោកស្រីបាទបាទបាទហើយអាកាសធាតុយ៉ាងម៉េចទៅវិញហើយស្ថានភាពទឹកជំនន់នៅខេត្តកំពង់ធំមើលសរុបតិចមើលយ៉ាងម៉េចទៅវិញហើយបើដល់ថ្ងៃនេះបាទសូមបញ្ជាក់ជូនទៅដល់ប្រជាជនទាំងនេះជនដែរសម្រាប់ទឹកជំនន់នៅថ្ងៃនេះផ្ទាល់តែម្ដងគឺត្រឹមទឹកទឹកសុខភាពសម្បូរគឺមានការស្រកចុះហើយបាទមានការស្រកចុះហើយហើយសម្បៃអាកាសធាតុវិញក៏បានបញ្ចេញពន្លឺនឹងពេញដែរព្រោះថាវាបានរាំងហើយហើយទើបតែរាំងថ្ងៃនឹងទេគឺថ្ងៃវេនទី11នេះឯងបាទបិណ្ឌទី11នេះឯងហើយមេឃនេះគឺរាំងស្រស់ល្អហើយហើយទឹកស្ទឹងក៏បានស្រកដូចយ៉ាងវិញបានបញ្ជាក់ជូនទៅដល់ប្រិមត្តទស្សនិកជនអញ្ចឹងបាទអរគុណលោកយុនយុនការពិតទៅខ្ញុំខានជួបលោកប្រធានយុននឹងយូរហើយឥឡូវនេះសួរនាំមកច្រើនបន្តិចទៅចោះពាក់ព័ន្ធមួយទៀតគឺទឹកបើតាខ្ញុំដឹងផ្ទះលោកយុនយុនគឺនៅជាប់វត្តស្ទឹងស្ថានភាពទឹកស្ទឹងនឹងយ៉ាងម៉េចហើយប្រជានេសាទឬក៏បងប្អូនប្រជាពលរដ្ឋអ្នកស្រុកតាភូមិយើងមាននេសាទត្រីនេសាទអីបានខ្លះទេមកដល់ថ្ងៃនេះបានម៉ោងនេះបាទសម្រាប់ថ្ងៃនេះស្ទាល់តែម្ដងឃើញបងប្អូនប្រជានេសាទនេះគឺបានចេញទូកនេសាទប្រងព្រះហើយអ្វីដែលខ្ញុំបានសាកសួរគាត់ទៅគឺមានការគេហៅថាបណ្ដែតមងតាមផ្ទឹងគឺមានត្រីបណ្ដែតត្រីប្រភេទនេះគេហៅថាបង្គួយណាត្រីបង្គួយបណ្ដែតមងអា2ហ៊ុនកន្លះសាច់កន្លះកន្លះហើយក៏ត្រីបង្គួយត្រីច្វាដែលនេសាទដោយតុំដោយអីអញ្ចឹងទៅក៏ថាមានគ្រាន់បើហើយយើងក៏ឃើញដែរយើងឃើញគាត់សាគាត់លើកមកនោះមានត្រូវដែរហើយទឹកស្ទឹងនោះគឺដោយអ្វីដែលវាជាអញ្ចឹងវាបានថមថយចុះហើយការចុះសួរសុខទុក្ខតាមដានក្រោយពីការមានការលិចលួងតាមតំបន់មួយចំនួននៅក្នុងចំណោម5ឃុំនៃស្រុកបាសាទសម្បូរនេះក៏ឃើញមានខាងសមត្ថកិច្ចអាជ្ញាធរដែលតែតែយកចិត្តទុកដាក់ឥឡូវមានការចុះចែងឧបត្ថម្ភជាស្បៀងជាស្រូវពូជអីបន្តបន្តទៀតបាទបាទអញ្ចឹងអាជ្ញាធរយកចិត្តទុកដាក់ដែរអញ្ចឹងណាបាទហើយមួយទៀតជាដំណឹងមួយដែរដែលយើងបានទទួលពីលើកមុនអារឿងជីកកកាយរវត្ថុបុរាណឬកំណប់មាសអីនៅប្រាសាទសម្បូរហ្នឹងយ៉ាងម៉េចឥឡូវនេះនៅបន្តទៀតឬយ៉ាងម៉េចបើការតាមដាននិងសង្កេតមើលរបស់ខ្ញុំផ្ទាល់តាំងពីមានការចេញផ្សាយក៏ដូចជាមានការរឹតបន្តឹងពីខាងអាជ្ញាធរដែនដីដូចជាខាងលោកបានថាវិញជាអបស្រុកប្រាសាទសម្បូរបានដាក់ផែនការឲ្យបញ្ឈប់នៅការជីកកោះកាយនេះបន្តក៏ដូចជាការដាក់វិធានការពីខាងខ្លះខេតគឺឲ្យដល់មកស្បាខេតក៏ដូចជាលោកស្នងការគឺបានដាក់ផែនការយ៉ាងស្ិនចឹងសកម្មភាពហ្នឹងហាក់ដូចជាស្ងប់ស្ងាត់ហើយមិនឃើញមានការជីកកោះកាយបន្តទៅទៀតទេបាទបាទអរគុណមួយទៀតជាសំណួរចុងក្រោយហើយចូលសាច់រឿងយើងនៅត្រូវបកស្រាយលោកយុនយុនជាអ្នកខេត្តកំពង់ធំស្រុកកំណើតកើតជានៅហ្នឹងឬក៏ទើបទៅនៅកំពង់ធំតាមពិតស្រុកកំណើតរបស់ខ្ញុំនេះគឺអ្នកនៅស្រុកបាសាដំបូងនេះស្គាល់តែម្ដងបាទអញ្ចឹងបានន័យថាអ្នកកំណើតកើតជានៅកំពង់ធំណាគាត់ថាស្រុកបាសាដំបូងបាទលោកដឹងទេអត្តន័យដំរីជន់ខ្លាមួយនៅវិក្រមដំរីអាមួយនៅពលើដំរីនេះបានន័យថាម៉េចលោកចង់បាទអ្វីដែលខ្ញុំមិនបានតាមការយល់របស់លោកណាតាមការយល់របស់លោក
ខ្ញុំសូមធ្វើការបកស្រាយដោយសារតែយើងមិនទាន់បានស្វែងយល់ឲ្យស៊ីជម្រៅរឿងរូបសំណាកដំរីជាន់ខ្លាំងនឹងធ្លាប់តែលឺប្រវត្តិសាស្ត្ររឿងព្រេងនិទានតតតែយើងខ្ញុំមិនទាន់បានសិក្សាស្រាវជ្រាវរកឯកសារបង្ហាញឲ្យវាច្បាស់អញ្ចឹងយើងមិនទាន់មានបកស្រាយទេខ្លាចខុសអ្វីដែលបកស្រាយទៅខុសនឹងឲ្យមហាជនមានការរិះគន់លោកស្ដាប់សំណួរខ្ញុំឲ្យយល់ណាបាទខ្ញុំអត់សួរបែបវប្បធម៌ទេខ្ញុំវាមានអដ្ឋានរូបនិងអដ្ឋបដិរូបណាអដ្ឋានរូបគឺយើងបកស្រាយយោងទៅលើឯកសារប្រវត្តិដើមហេតុដើមចមតែអដ្ឋបដិរូបនៃដែលលោកមើលឃើញហេតុអីគេធ្វើអាមួយនៅវិក្រមជើងដំរីអាមួយនៅវិលើខ្នងដំរីអាហ្នឹងយល់លោកយល់ថាយ៉ាងម៉េចវិញក៏ប្រៀបមនុស្សវិញប្រៀបមនុស្សវិញបាទប្រៀបមនុស្សតើការរស់នៅប្រចាំថ្ងៃរាល់ថ្ងៃហ្នឹងវាមានរបៀបបែបម៉េចវិញបើសិនជាតាមការយល់ឃើញរបស់ការយល់ឃើញអូខេវាការយល់ឃើញការយល់ឃើញរបស់ខ្ញុំមិនមែនជាអ្វីទេជាទស្សនៈរបស់ខ្ញុំខ្ញុំគិតថាបើយើងបញ្ជាក់ទៅលើប្រៀបធៀបទៅលើការស្ថានភាពក្នុងការរស់នៅអញ្ចឹងយើងប្រៀបធៀបទៅលើសត្វដំរីគឺជាសត្វធំមួយក្បាលដែលថាមានមាឌធំហើយអាចមានឥទ្ធិពលហើយសម្រាប់សត្វខ្លានោះក៏ជាសត្វមួយដែលមានអំណាចដែរក្នុងចំណោមសត្វទាំងអស់អញ្ចឹងសັບទាំងពីរបើយើងនិយាយប្រៀបធៀបថាថ្នាក់ដឹកនាំហើយនឹងប្រជាពលរដ្ឋបើសិនជាអីខ្ញុំមកការគិតឃើញរបស់ខ្ញុំទេណាបាទបើសិនជាខ្លួនអាចជាអ្នកធំហើយជិះជាន់ទៅលើប្រជាពលរដ្ឋក៏វាមិនអាចនៅបានស្រួលដែរព្រោះប្រជាពលរដ្ឋគាត់មានដោយប្រៀបធៀបដោយចាត់ខ្លាអញ្ចឹងគាត់ក៏មានការតស៊ូការឈឺចាប់គាត់នឹងបង្រាស់គាត់នឹងរើដើម្បីតបតនឹងការជិះជាន់របស់សត្វដំរីហ្នឹងបាទបាទបាទអស់ហើយបាទបាទបាទសូមជួយការបកស្រាយតែប៉ុណ្ណឹងទេបាទបាទខ្ញុំឲ្យតម្លៃលោកយុនយុនមួយគឺថ្ងៃនេះគឺមានប្រយោជន៍ដល់សង្គមបន្តិចបកស្រាយឃើញថាសំរុំណាតាមន័យដែលយើងមើលឃើញពីគេហៅថាពីគូលគំនិតនៃស្ថាបត្យករឬក៏វិស្វករណាស្ថាបត្យករគឺជាអ្នកគូសប្លង់គូសវាបាទវិស្វករគឺជាអ្នកសាងសង់ណាបាទអញ្ចឹងនៃមួយទៀតនៃនេះគឺត្រូវហើយត្រូវវា 99% អ្វីដែលលោកយុគយន្តលើកឡើងអំពីរាជរដ្ឋាភិបាលនិងប្រជាពលរដ្ឋណានៃមួយទៀតខ្ញុំលើកអំពីមនុស្សម្នាក់ទេតាមខ្ញុំយល់ទេណាបាទម្នាក់ដែលរស់នៅបាទគឺมันអាចជួបតែសក់ទាំងស្រុងទេហើយក៏มันអាចជួបតែរឿងដូចបំណងទាំងអស់ដែរគឺតែងតែជួបនៅរឿងពីរក្នុងពេលតែមួយឬក៏រឿងពីរក្នុងពេលបន្តបន្ទាប់គ្នាបាទគឺរឿងខុសបំណងនិងរឿងត្រូវបំណងរឿងខុសបំណងគឺបុគ្គលណាក៏មិនចង់បានដែរមែនទេលោកយុនយន្តបាទបាទបាទត្រង់ត្រូវបីតូចធំអាក្រក់ល្អខ្មៅសអីក៏ដោយគឺថាមិនចង់បានដែរប៉ុន្តែសួរថាយើងជៀសផុតទេលោកយុនយន្តជៀសផុតទេបាទមិនអាចទេមិនអាចគេចផុតបានទេអាហ្នឹងបាទទី1បែកទៅលើបាទទី2បាទក្រោយតែពេលដែលយើងជួបបញ្ហាបាទជួបបញ្ហាឬក៏បញ្ហារឿងដែលខុសបំណងតើយើងត្រូវរដោះខ្លួនបែបម៉េចប្រៀបដូចជារូបនេះមានអាមួយនៅពីលើមានអាមួយនៅពីក្រោមបាទអញ្ចឹងបានន័យថារូបដំរីប្រៀបដូចជាខ្លួនមនុស្សអញ្ចឹងប្រៀបដូចជាមនុស្សម្នាក់បាទបាទបញ្ហាមួយកំពុងតែរងាប់ទៅហើយយើងជន់បានហើយយើងបកក្របបានហើយតែចេញអាមួយទៀតមកខំពីលើក្បាលទៅទៀតខំពីក្រោមទៅទៀតបានន័យថាបញ្ហាមនុស្សយើងអត់ចេះចប់ទេអានេះបើគិតទៅតាមវិភាគតាមផ្លូវធម៌និងផ្លូវសច្ចៈណាសច្ចៈក្នុងពុទ្ធសាសនាតែយើងអត់លើកអំពីប្រវត្តិអីដើមហេតុដើមចមធ្វើអីដូចខាងមុនដែលយន់តែនិយាយទេណាបាទអញ្ចឹងត្រូវទទួលស្គាល់បាទគ្មានអ្វីដែលកើតឡើងដោយបំណងទាំងស្រុងទេបើទោះបីជាយើងខំធ្វើសេចក្តីល្អបែបណាដល់បុគ្គលណាយើងខំអត់ធ្មត់ដោយឲ្យបុគ្គលណាដល់បលបែបណាក៏ទីបំផុតរឿងវាត្រូវតែខ្ទុះបាទរឿងដែលត្រូវដែលมันអាចទុកបានវាត្រូវតែមកបាទអញ្ចឹងកាលណាយើងជួបបញ្ហាគឺមិនមែនជាភាពបរាជ័យរបស់យើងទេណាបញ្ហាគឺធ្វើឲ្យមនុស្សរឹងមាំមែនទេលោកយុនបាទបញ្ហាគឺធ្វើឲ្យមនុស្សរឹងមាំមនុស្សបើអត់ជួបបញ្ហាទេបាទស្មាតទុះទុនជ្រាយដូចបបអញ្ចឹងបាទទុនជ្រាយដូចបបឬដើមបបអញ្ចឹងណាហើយបើសិនតែជួបបញ្ហាញឹកញាប់មនុស្សនឹងរឹងប៉ឹងហ่ะបាទអញ្ចឹងអរគុណ
បាទសូមបញ្ចប់ប៉ុណ្ណឹងងាកមករឿងយើងម្សិលមិញលោកយុនយុនបានតំណាក់តំណងមកខ្ញុំក្រោយពេលក្រុមការងារលោកផ្សាយពីរឿងអាយដំបាទស្នងការនគរបាលខេត្តកំពង់ធំពាក់ព័ន្ធនឹងការបង្កើតក្រុមបដាក់ដាក់លុយដាក់កាក់អីហ្មិចតែមកហ្នឹងថារឿងនោះជារឿងមិនពិតឥឡូវមានអំណះអំណាចបែបណាសូមលោកយុនយុនបកស្រាយបំភ្លឺឬរង្គាយសក្តីដើម្បីងាយឲ្យមហាជនលោកយល់បាទសូមជួយបាទសម្រាប់ថ្ងៃនេះគឺយើងខ្ញុំនឹងសូមធ្វើសេចក្តីរាយការណ៍ផ្ទាល់តាមទូរស័ព្ទទៅខាងស្ថានីយ៍ទូរទស្សន៍ស្លឹករឹត SRTV អនឡាញដើម្បីបញ្ជាក់នៅរាល់ព័ត៌មានដែលកន្លងមកយើងឃើញដែរហើយការផ្សព្វផ្សាយទៅរឿងព័ត៌មានថាលោកឧត្តមតនីត្រីឧបសលអធិស្នងការនគរបាលខេត្តកំពង់ធំនឹងថាបានដាក់ឬក៏ចាត់តាំងកូនចៅនៅបង្រៀនដើម្បីដើរប្រមូលលុយកាក់សម្រាប់គុតគង់ផងលោកយន់ណាលោកយន់គឺឧត្តមសេនីយ៍តូគាត់កាយ2ណាមិនកាយ1ទេឧត្តមសេនីយ៍តូបាទសម្រាប់បាទថាដោយអ្វីដែលការលើកឡើងនេះដល់ខ្ញុំបាទឃើញព័ត៌មាននឹងផ្សាយឡើងខ្ញុំក៏បានសូមការសម្ភាសទៅលោកវ៉ាចាន់កសោដែលជាស្នងការរងដែរទទួលផែនសេដ្ឋកិច្ចនៃស្នងការរដ្ឋាភិបាលខេត្តកំពង់ធំទីទីនោះគឺយើងខ្ញុំក៏បានតំណាក់សម្ពុទ្ធនីកាយឡ័យសេដ្ឋកិច្ចគឺលោកយមសុភ័ណ្ឌបាទលោកយមសុភ័ណ្ឌបីសំការបំភ្លឺនឹងការបកស្រាយនៅព័ត៌មានខ្លះខ្លះនៃការលើកឡើងពីបណ្ដាញព័ត៌មានមួយចំនួនដែលបានលើកឡើងចោទប្រកាន់អញ្ចឹងគាត់ក៏បានឆ្លើយបញ្ជាក់មកយើងវិញតាមរយៈទូរស័ព្ទដែរថាអាយដំស្នងការនគរបាលខេត្តកំពង់ធំមិនមានផែនការឬក៏មិនមានគោលការណ៍ណាចាត់តាំងកម្លាំងមន្ត្រីប៉ូលីសនគរបាលខេត្តកំពង់ធំដើម្បីដើរប្រមូលចម្រិតទាលុយទាប្រាក់ដាក់គ្រប់គ្រងទៅជុះអីតាមបណ្ដាផ្លូវនានានៅក្នុងខេត្តកំពង់ធំនោះទេអញ្ចឹងព័ត៌មាននេះយើងខ្ញុំសូមធ្វើការបកស្រាយថាប្រហែលថ្ងៃកន្លងមកនេះគឺមានកម្លាំងប៉ូលីសម្នាក់ដែលមានឈ្មោះលោកមេងតែលគាត់តែងតែបើកឡានមកតាមផ្លូវទីពោបាទមកតាមផ្លូវទីពោនៅចំណុចម្ដង3ហ្នឹងប្រជាពលរដ្ឋក៏បានលើកឡើងសួរមកខ្ញុំដែរហើយគាត់នោះក៏បានអះអាងថាគាត់គឺជាប៉ូលីសសេដ្ឋកិច្ចដែលមានពេលរបស់លោកស្នងការតែចេញពេលឲ្យគាត់ដើម្បីធ្វើសកម្មភាពតាមដងផ្លូវហ្នឹងបាទហើយបាទនេះជាប្រភពព័ត៌មានមួយដែលយើងខ្ញុំទទួលបានពីប្រជាពលរដ្ឋដោយឡែកគឺយើងខ្ញុំក៏បានខ្លួនខ្ញុំតនេះក៏បានប្រើមនុស្សផ្សេងទៀតក្នុងនាមយើងជាអ្នកសារព័ត៌មានបានទៅជួបគាត់តហើយណាហើយគាត់ស្គាល់យើងទៅគាត់មិនបញ្ជាក់អញ្ចឹងយើងបានប្រើមនុស្សផ្សេងទៅថាសួរនាំគាត់ឬក៏តាក់សួរសុំមើលសុំអីទៅថាគាត់ហ្នឹងមានពេលខែមិនក៏ប៉ុន្តែពេលហ្នឹងមិនដឹងពីពេលហ្នឹងកំណត់ទៅលើអីទេបើតាមការបញ្ជាក់របស់លោកយមសុភ័ណ្ឌឬក៏លោកវ៉ាចាន់កតោហ្នឹងបុគ្គលជាមន្ត្រីនគរបាលដែលដើរតាមផ្លូវរងថ្ងៃនេះគឺនៅក្នុងផែនសន្តិសុខនិងស្ដាប់ធ្នាប់ទេមិនមែនជាប៉ូលីសសេដ្ឋកិច្ចទេបាទបាទដូច្នេះហើយក្រោយពេលដែលយើងសាកសួរហើយគាត់ក៏មិនបានជួបខ្ញុំទេខាងអាជ្ញាធរស្រុកប្រាសាទសំបូរនេះគឺលោកអាបារោស្រុកម្នាក់គាត់បានជួបខ្ញុំតាម Telegram ដែរថាតើបងមានជ្រាបទេថាមានប៉ូលីសសេដ្ឋកិច្ចណាបើកឡានមកដើម្បីយកលុយយកកាក់ទីជាប្រវត្តិដឹកអុសដឹកអីទីជួយតាមដងផ្លូវខ្ញុំក៏បានបញ្ជាក់ដែរដោយខ្ញុំនៅឆ្លងខាងដើមអញ្ចឹងខ្ញុំបានសួរលោកវ៉ាចាន់បន្តហើយនឹងលោកយមសុភ័ណ្ឌដែលជំនាញកាយឡ័យទទួលផែននៅសេដ្ឋកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ធំអញ្ចឹងបាទយ៉ាងម៉េចទៀតបាទហើយបាទហើយខ្ញុំសូមបញ្ជាក់ថាអព្ភិតាអែលជាការពុតនោះគឺខ្ញុំបានស្រាវជ្រាវនិងស៊ើបអង្កេតទៅថាក្នុងស្នងការរដ្ឋាភិបាលខេត្តកំពង់ធំដូចជាមិនមានអ្វីដែលជាការលើកឡើងកន្លងមកទេគឺវាអត់មានការរៀបចំចាត់តាំងផែនការអីដើម្បីឲ្យកូនចៅឬក៏ប៉ូលីសក្នុងខេត្តហ្នឹងដើរប្រមូលលុយប្រមូលកាក់នោះទេបាទរីសុំបញ្ជាក់បាទអញ្ចឹងបានន័យថាអ្វីដែលជាការលើកឡើងនៅក្នុងបណ្ដាញសារព័ត៌មានមួយចំនួនពាក់ព័ន្ធលោកឧត្តមសេនីយ៍តូឧកសលស្នងការនគរបាលខេត្តកំពង់ធំគឺអត់មានជាការពិតទេលោកអត់បានទៅបង្កើតក្រុមអីបែបហ្នឹងទេហើយម្សិលមិញខ្ញុំក៏បានជួបទូរស័ព្ទជាមួយលោកលោកថាលោករវល់ណាស់លោកអត់ដែលមានពេលអីទៅកើតគឺខិតខំតែបំរើរាជរដ្ឋាភិបាលបំរើប្រជាពលរដ្ឋតាមគោលនយោបាយរបស់
រាជរដ្ឋាភិបាលតែប៉ុណ្្នឹងហើយយើងសូមជូនពរឲ្យមន្ត្រីល្អទទួលបាននៅសេចក្តីល្អបាទមិនចឹងលោកយុនយុនហើយសូមបញ្ជាក់ទៀតបាទបាទសូមបញ្ជាក់ថែមបន្តិចបាទហើយបើតាមមូលដ្ឋានស្រុកទី1ទី1នៅក្នុងចំណោម7 8ស្រុកមួយក្រុមនេះដែលយើងខ្ញុំជាអ្នកសារព័ត៌មានបានដើរហើយស៊ើបសួរព័ត៌មាននោះគឺពាក់ព័ន្ធនឹងផ្នែកសន្តិសុខសម្រាប់ផ្លូវសាធារណៈពេលរដូវបុណ្យភ្ជុំនេះយើងខ្ញុំសង្កេតឃើញថាតាមគោលដៅទី1ទី1គឺមានការថែរក្សាសន្តិសុខសម្រាប់ផ្នែកនោះគឺហាក់ដូចជាបានប្រសើរខ្លះខ្លាំងមែនខ្លះហើយបាទបានប្រសើរខ្លាំងព្រោះកម្លាំងតាមគោលដៅទី1ទី1ដល់ម៉ោងដល់ពេលវេលាកំណត់នោះគឺសម្រាប់ការពារសន្តិសុខការធ្វើដំណើរដើរហើរពេលកាន់បិណ្ឌពេលយុបលុបនោះគឺឈរតាមគោលដៅទី1ទី1មានការចាត់តាំងត្រឹមត្រូវដើម្បីរក្សាសន្តិសុខសម្រាប់ផ្នែកសាធារណៈនឹងបាទអរគុណបាទមានអីបន្ថែមទៀតទេខ្ញុំយល់ថាប្រសិនបើទង្វើនឹងសកម្មភាពបាទលោកស្នងការលោកយកចិត្តទុកដាក់ដឹកនាំបាទមន្ត្រីក្រមអាវាតប្រកបទៅដោយវិជ្ជាជីវៈក៏ដូចជាមានរដ្ឋបាលក្នុងការចាត់ចែងគឺបាទប្រជាពលរដ្ឋប្រកបជាទទួលបានសេចក្តីសុខហើយកាលណាប្រជាពលរដ្ឋទទួលបានសេចក្តីសុខបាទមុខជាជូនពរជូនជ័យសិរីមង្គលបុលសុខមហាប្រសើរពលគឺលោកបួងសួងកំឲ្យមីទាំង8ផ្លូវសត្រូវទាំង8ទិសបៀតបៀនលោកបានហើយមិនចឹងណាបាទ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 មានអីបន្ថែមទៀតបាទជាចុងក្រោយនេះខ្ញុំសូមជូនពរទៅបងប្អូនប្រជាពលរដ្ឋក៏ដូចជាកងកម្លាំងប្រដាប់អាវុធទាំងអស់នៅទូទាំងប្រទេសដើម្បីធ្វើដំណើរទៅណាមកណានេះឲ្យជួបតែសេចក្តីសុខក្នុងរដូវកាន់ប៉ុននេះហើយទទួលបានលាភពរជ័យសិរីសួស្តីទាំងអស់គ្នាបាទសូមអរគុណបាទបាទអរគុណលោកយូនយុនអរគុណជំរាបលាបាទប្រិមិត្តទូរទស្សន៍ទេគជនជាទីគោរពនិងជាទីមេត្រីអ្វីដែលជាការពិតនៅក្នុងផ្លូវនៃពុទ្ធសាសនាលោកបានសម្ដែងថាបុគ្គលណាបាទឈរនៅទីក្រោមខ្យល់ហើយបាចអង្កាមឬក៏បាចខ្សាច់ទៅទីច្រាស់ខ្យល់បាទខ្សាច់ឬអង្កាមនោះវាអត់អាចប្រឡាក់ទៅអ្នកដទៃទេគឺប្រកបជាប្រឡាក់មកខ្លួនឯងវិញមួយវិញទៀតប្រសិនបើយើងបាទយកលុយទៅឲ្យគេមិនទទួលយកបាទគឺលុយនោះនៅតែជារបស់យើងអញ្ចឹងបើសិនជាយើងរិះគន់គេបរិហាគេអត់ទទួលយកអាការរិះគន់និងការបរិហាទាំងអស់នោះគឺបោះខ្លួនឯងនេះឯងបាទបោះខ្លួនឯងនេះឯងអញ្ចឹងត្រូវយល់អំពីសច្ចធម៌បាទអ្វីដែលគ្មានប្រយោជន៍អ្វីដែលមានប្រយោជន៍អរគុណឥឡូវសូមភ្ជាប់ទូរស័ព្ទទៅក្រុមការងារយើងម្នាក់ទៀត